ហើយនឹងវ៉ាពី3ជ្រុំហ្នឹងខាងក្រោមកន្លែងធំកន្លែងហើយលោកអើយយកអីសិតតនេះបើឯងដើរមកតំបន់ដើរផាត់កន្លែងហ្នឹងអត់ដកដង្ហើមអូយយើងហ្នឹងអត់ទេអាកន្លែងគេធ្វើម្ហូបហ៎កន្លែងគេលក់ហ៎ហើយកន្លែងលក់មួនណ៎អើយឈីតូតានឯងចង់ពលតែខ្ញុំឃើញលេងចេញពីផ្ទះត្រង់វិញឃើញលេងឲ្យចេញពីផ្ទះបងម៉ូតូត្រែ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 ចេញពីផ្ទះហើយពេលទៅរៀនប្រាប់ម៉ាក់អង្គលេងណាម៉ាក់កូនទៅរៀនហើយជម្រាបលាតែមែនតើបានទៅលេងផងហើយដល់ពេលមកវិរៀនវិញណាម៉ាក់កូនមកវិរៀនវិញហើយហើយថាចូលផ្សារមកផ្លែតទៅអីមិនដឹងតផ្លែតទៅវិញមកកុំនិយាយមកផ្លែតបងប៉ះឡើងមកឆ្អែតហើយមកអង្គុយភូមិមិននេះឡើងមកឆ្អែតទៀតទៅបាក់ទូកមកឆ្អែតទៀតមកដល់ភូមិមិនហើយបកទៅបាក់ទូកវិញទៀតមកអាសាជីកំមិនឆ្ងល់ហើយនេះជីកម៉ូតូធុញសក់ហើយខ្ញុំមិនធុញទេបានដើរពីអូស្អីមកភូមិមិនចេញពីភូមិមិនទៅបាក់ទូកតែលើវិញវាក់ទូកអ៊ីអនហ្នឹងចង់ទៅអ៊ីអននេះនេះចង់ចង់ធុញណាស់ថ្ងៃហ្នឹងមិនដែលឡើងមោម៉ៅក្នុងខ្លួនណាអត់សប្បាយចិត្តហ្នឹងគូគេលេងគេទៅមែនតើមកទៅបានហើយយកងាយមិញខ្ញុំផងតេទៅខ្វាឯងដល់ម៉ោង6កន្លះតេខ្លួននៅណាមានតែម៉ោង8ទេតេ6កន្លះហ្នឹងគ្មានមកលើទេខ្ញុំហានៅណាមកនៅទាំងប៉ែតខ្ញុំទៅនេះហ្នឹងព្រោះខ្ញុំជិះព្រោះខ្ញុំជិះសម្រាប់ខ្ញុំជិះអាផ្លូវ271ទៅដល់អាផ្លូវ2002ទៅផ្លូវទាំងប៉ែតហ្នឹងហ្នឹងមិនហើយខ្ញុំជិះតាមផ្លូវហ្នឹងមកជិះទៅចូលហ្មងមកនៅក្នុងនោះហ្នឹងឃើញយប់ហើយបាទអត់ទៅសាទៅយកតែអូឡើយហ្នឹងអត់ចាបងនីរត់ស្អាតណាស់ហ្វោខាន់ដូយើយើងអីមិញគាត់សួរគាត់ថាហូបភ្លាមតាគាត់សួរខ្ញុំថាឆ្ងាញ់អត់ដល់ហើយខ្ញុំថាអត់នេះអត់តន់ទេតែនេះស្រ ாய் គេឡើងតុនហ្នឹងឡើងតុនណាស់ហើយនៅបានមកដល់ស្ពាំងហ្នឹងម៉ាក់ងាទឹកតលេងមកពួនហើយចឹងຕົកប្រហែលថ្ងៃពួកយើងធ្វើដាក់ខ្លួនដែរមកឡើង